ក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបានប្រាប់សន្និសីទសារព័ត៌មានថាដំណើរទស្សនកិច្ចរបស់មេដឹកនាំកូរ៉េខាងជើងទៅកាន់ប្រទេសរុស្ស៊ីគឺជាការរៀបចំរវាងប្រទេសទាំងពីរហើយពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងកូរ៉េខាងជើងនិងរុស្ស៊ីលោកគីមបាននិយាយមុននេះថាប្រទេសរបស់គាត់នឹងចាត់ទុកទំនាក់ទំនងទ្វេភាគីជាមួយរុស្ស៊ីជាអាទិភាពដំបូង សម្រាប់ប្រទេសចិនវិញលោកស្រីម៉ៅបានគូបញ្ជាក់ថាចិននិងកូរ៉េខាងជើងជាប្រទេសជិតខាងនិងជាមិត្តភក្តិដែលតបភ្ជាប់គ្នាដោយភ្នំនិងទន្លេបច្ចុប្បន្នទំនាក់ទំនងចិននិងកូរ៉េខាងជើងកំពុងអភិវឌ្ឍយ៉ាងល្អបន្ថែមលើនេះចិនជាសម្ព័ន្ធមិត្តសន្ធិសញ្ញាដ៏យូរអង្វែងរបស់កូរ៉េខាងជើងនិងជាអ្នកផ្ដល់ផលសេដ្ឋកិច្ចសំខាន់ផងដែរជាងនេះទៅទៀតប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយការពីខែមេសាថាទីក្រុ
្ថែមទៀត។